ជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ការសិក្សាកុំព្យូទ័រតាមអនឡាញជាមួយខ្ញុំបាទពិសាថ្ងៃនេះខ្ញុំបាទនឹងចែករំលែកជាមួយបងប្អូនតាក់ទងទៅនឹងការប្រើប្រាស់ Keyboard Shortcut ដើម្បីបញ្ចូលនិមិត្តសញ្ញាសំខាន់សំខាន់ដែលយើងចាំបាច់ប្រើប្រាស់នៅក្នុងកម្មវិធីកុំព្យូទ័ររបស់យើងទី1ខ្ញុំសូមចែករំលែកជាមួយបងប្អូនតាក់ទងទៅនឹងការបញ្ចូលនៅនិមិត្តសញ្ញាជាសញ្ញាគ្រីសចាំបងប្អូនចង់បាននិមិត្តសញ្ញាជាសញ្ញាគ្រីសសូមវាយលេខ2លេខ7លេខ0លេខ5បូក l ហើយនឹងសូត្រ x តែបើយើងចង់បាននិមិត្តសញ្ញាជាប្រអប់អញ្ចឹងបងប្អូនគួរនឹងវាយលេខ2លេខ6លេខ0លេខ10 L និងអក្សរ X អញ្ចឹងបើសិនជាយើងចង់បានសញ្ញាគ្រីសនៅក្នុងប្រអប់បងប្អូនគន់ទៅវាយលេខ2លេខ6លេខ11បូកនឹង L អក្សរ X អញ្ចឹងយើងនឹងបានសញ្ញាគ្រីសនៅក្នុងប្រអប់តែបើសិនយើងចង់បានសញ្ញាខ្វែងនៅក្នុងប្រអប់ដែរយើងគន់ទៅវិញលេខ2លេខ6លេខ12បូក l និងអក្សរ x យើងនឹងបានសញ្ញាលេខគុណឬសញ្ញាខ្វែងនៅក្នុងប្រអប់តែបើយើងចង់បានសញ្ញាខ្វែងនៅខាងក្រៅអញ្ចឹងវាយលេខ2លេខ6និង13បូក l អក្សរ x អញ្ចឹងបានសញ្ញាគុណឬសញ្ញាខ្វែងតែបើយើងចង់បានរូបកែវតែឬកាហ្វេដែលកំពុងតែក្តៅក្តៅយើងគន់ទៅវាយលេខ2លេខ6និង15បូក l និងអក្សរ xអញ្ចឹងយើងនឹងបានកែវដែលមានតែឬកាហ្វេក្តៅក្តាំតែបើយើងចង់បានរូបស្លឹកឈើឬរូបបេះដូងដែលមាន3ហើយមានតោងអញ្ចឹងបងប្អូនគន់ទៅវៃអលេ2លេខ6នឹង18បូក l និងសរ x អញ្ចឹងយើងនឹងបានរូបបេះដូង3ហើយមានតោងតែពិតនេះគឺជានិមិត្តសញ្ញាស្លឹកចតុលភ្នំឬក៏ប៉កវ៉ែនដែលយើងឃើញដោះតាមបឹងទន្លេជាដើមតែបើបងប្អូនចង់បានរូបបេះដូងតែមួយហើយមានតោងដូចគ្នាចឹងខ្ញុំវាយលេខ2លេខ6លេខ19បូកនឹង l អក្សរ x ចឹងយើងនឹងបានរូបបេះដូងមានតោងតែបើយើងចង់បានរូបស្លាប់កង្ហារស្លាប់កង្ហារបូកចឹងយើងវាយលេខ2លេខ7និង24បូក l និងអក្សរ x អញ្ចឹងស្លាប់កង្ហារមានចុះបើសិនជាចង់បានរូបសញ្ញាក្បាលខ្មៅអញ្ចឹងបងប្អូនគាត់វាយលេខ6លេខ26 20គុតបូក l អក្សរ xចឹងនេះគឺជាសញ្ញារូបក្បាលខ្មោចតែបើចង់បាននិមិត្តសញ្ញារូបកន្ត្រៃ K វាយលេខ2700បូក l និងអក្សរ x យើងនឹងបានរូបកន្ត្រៃហើយ
យើងនឹងបានរូបកន្ត្រៃមួយបែបទៀតវាមានច្រើនបែបមកផៃបិល04មកអសអិចយើងនឹងបានរូបកន្ត្រៃមួយបែបទៀតចឹងបើយើងចង់បានរូបនិមិត្តសញ្ញា call ទូរស័ព្ទចឹងមកពុំគន់ឲ្យលេខ2706បូកអលសអិចចានេះគឺជារូបនិមិត្តសញ្ញា call ទូរស័ព្ទតែបើយើងចង់បាននិមិត្តសញ្ញារូបយន្តហោះណាចឹង2708បូកអលសអិចចឹងបានយន្តហោះដើម្បីជិះដំណើរកំសាន្តទៅកាន់ប្រទេសផ្សេងផ្សេងដំណើរកំសាន្តទៅកាន់ពិភពលោកតែបើយើងចង់បាននិមិត្តសញ្ញារូបប្រអប់សម្បត្តិបងប្អូនអ្វីលេខ2709បូកអលនឹងអក្សរ x ជាងយើងនឹងបានរូបប្រអប់សម្បត្តិឬក៏និមិត្តសញ្ញា email ហើយបើយើងចង់បាននិមិត្តសញ្ញារូបខ្មៅដៃបងប្អូនអ្វី27 10គុតបូកអលអក្សរ x ជាងយើងនឹងបានរូបខ្មៅដៃតែបើចង់បានរូបចុងបកាសម្រាប់សរសេរគឺ27 11នេះគឺជារូបចុងបកាស្លាប់បកាមួយទៀត27 12នេះគឺជារូបចុងបកាមួយប្រភេទទៀតបាទសូមអរគុណបងប្អូនដែលបានទស្សនានេះក៏រៀនជាមួយខ្ញុំបាទតាំងពីដើមរហូតដល់ចប់ថ្ងៃនេះខ្ញុំចែកលេខនិមិត្តសញ្ញាសំខាន់ៗតែប៉ុណ្ណឹងដើម្បីចែកជូនដល់បងប្អូនទាំងអស់គ្នាទុកជាប្រយោជន៍ក្នុងការប្រើប្រាស់សម្រាប់ធ្វើកិច្ចការផ្សេងៗនៅក្នុងការងាររដ្ឋបាលរបស់យើងហើយសូមបងប្អូនកុំភ្លេចចុច Subscribe Channel ខ្ញុំបាទផងដើម្បីទទួលបានវីដេអូការសិក្សាកន្លឹះសំខាន់សំខាន់ទាក់ទងនឹងការប្រើប្រាស់ Keyboard Shortcut ក៏ដូចជាមេរៀនកុំព្យូទ័រផ្សេងៗទៀតបាទសូមអរគុណសូមជម្រាបលា